សួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះជួបអ្នកគ្រូបន្តទៀតចា៎ហើយថ្ងៃនេះដែរអ្នកគ្រូក៏បានលើកយកមេរៀនថ្មីទាក់ទងជាមួយនឹង letter U មកបង្រៀនកូននៅថ្ងៃនេះអញ្ចឹងមុននឹងចូលដល់មេរៀនថ្មីអ្នកគ្រូសូមរំលឹកមេរៀនចាស់ដល់កូនកូនជាមុនសិនឥឡូវនេះសូមកូនកូនអាននិងស្ពែពាក្យជាមួយនឹងអ្នកគ្រូទាំងអស់គ្នា review រំលឹកឡើងវិញ letter O ostrich ostrich start O3 ostrich I spell O S T O I C H ostrich sat O3 ao sat ti toi ao I spell O W L ao sat ti toi letter P pig chruk pig I spell P I G pig chruk panda ខ្លាឃ្មុំ panda I spell P A N D A panda ខ្លាឃ្មុំ letter Q queen ម្ចាស់ស្ត្រី queen I spellQ U W E N Queen ម្ចាស់ស្ត្រី Quail ភួយ Quail I spell Q U I L T Quail ភួយ Letter O សត្វតុនសាយ Rabbit I spell A W B I T Rabbit សត្វតុនសាយ Robot មនុស្សជន Robot I spell R O B O T Robot មនុស្សជន Letter Seven លេខ7 seven I spell e v e n seven លេខ7 sun ព្រះអាទិត្យ sun I spell s u n sun ព្រះអាទិត្យ letter t tomato ប៉េងប៉ោះ tomato I spell t o m a t o tomato ប៉េងប៉ោះ table តុ table I spell t a b l eแบบตกចា៎ឥឡូវនេះអ្នកគ្រូបានរំលឹកមេរៀនចាស់កូនកូនរួចរាល់ហើយសូមកលើកមើលមេរៀនថ្មីជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចា៎ជាមួយនឹង unit 9 letter U អញ្ចឹងមុននឹងចូលដល់មេរៀនថ្មីក៏ដូចជាពាក្យថ្មីអ្នកគ្រូសូមឲ្យកូនលេង game ជាមួយអ្នកគ្រូទាំងអស់គ្នាដោយធ្វើការទូទាយរូបភាពចា៎តាក់ទងនឹងមេរៀនដែលអ្នកគ្រូបានបង្រៀននៅថ្ងៃនេះដែរអញ្ចឹងអ្នកគ្រូនឹងរៀបរាប់អំពីរូបភាពនេះមុននឹងឲ្យកូនទូទាយចា៎អញ្ចឹងវាជាសម្ភារៈប្រើប្រាស់ចា៎ហើយវាមានច្រើនម៉ូតច្រើនពណ៌ហើយកូនចាំបាច់ប្រើប្រាស់វានៅពេលដែលមេឃភ្លៀងខ្លាំងក៏ដូចជាមេឃក្តៅខ្លាំងតើកូនដឹងទេរូបភាពដែលអ្នកគ្រូបានរៀបរាប់នេះជារូបភាពអ្វីចា៎បើកូនចង់ដឹងសូមទស្សនាជាមួយនឹងរូបភាពអ្នកគ្រូទាំងអស់គ្នាអូខេតែនតែនអញ្ចឹងកូនបានឃើញរូបភាពរបស់អ្នកគ្រូហើយចា៎អញ្ចឹងកូនស្គាល់ហើយថាវាជារូបភាពចា៎ឆាប់ទៅណាអញ្ចឹងអ្នកគ្រូនឹងអានពាក្យឆាតនិងស្ពែពាក្យឆាតនេះឲ្យកូនស្ដាប់បន្តិចទៀតអញ្ចឹងសូមកូនរង់ចាំអូខេអញ្ចឹងសូមកូនកូនដាក់អ្នកគ្រូអាននៅស្ពែពាក្យឆាតទាំងអស់គ្នាអូខេ letter U umbrella umbrella ឆាត umbrella I spell U M B R E double L A umbrella ឆាត again គ្នា letter U umbrella umbrella ឆាត umbrella I spell U M BO E L A umbrella ឆាត់ចឹងសូមកូនកូនអានជាមួយនឹងអ្នកគ្រូទាំងអស់គ្នា unit 9 unit 9 letter U letter U letter U umbrella ឆាត់ umbrella ឆាត់ umbrella I spell U M B O E L A umbrella ឆាត់ again គ្នាumbrella chat umbrella I spell U M B R E L A umbrella chat ចឹងសូមកូនកូនអានដល់ខ្លួនឯងទាំងអស់គ្នា1 2 3អូខេចឹងសូមកូនកូនស្ពែម្ដងទៀត
ចាឥឡូវនេះកូនកូនបានអានក៏ដូចជាអានជាមួយនឹងអ្នកគ្រូរួចហើយឥឡូវនេះអ្នកគ្រូសូមឲ្យកូនកូនចាស្ពែពាក្យអំប្រលឆាត់នេះឡើងវិញមុននឹងអ្នកគ្រូបញ្ចប់មេរៀនអូខេអញ្ចឹងអ្នកគ្រូរាប់ដល់3សូមកូនស្ពែទាំងអស់គ្នា1 2 3អូខេអរគុណកូនកូនទាំងអស់គ្នាចាឥឡូវនេះមេរៀនរបស់អ្នកគ្រូបានបង្រៀនកូននៅថ្ងៃនេះសូមបញ្ចប់ត្រឹមហ្នឹងចាមុននឹងបញ្ចប់អ្នកគ្រូសូមឲ្យកូនកូនចានៅផ្ទះធ្វើកិច្ចការផ្ទះឲ្យអ្នកគ្រូតាក់ទងជាមួយនឹង letter U ក៏ដូចជាសរសេរ review ចាប់ពី letter A រហូតដល់ letter U ដែលអ្នកគ្រូបានបង្រៀនហើយមួយវិញទៀតសូមកូនកូនចារៀនអានរៀនស្ដាប់នៅផ្ទះបន្ថែមទៀតសូមអរគុណអរគុណកូនកូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូអ្នកគ្រូតាំងពីដើមរហូតដល់ចប់បើសិនជាកូនចង់បានវីដេអូថ្មីថ្មីក៏ដូចជាមេរៀនថ្មីថ្មីបន្តពីអ្នកគ្រូទៀតកូនអាចចូលទៅកាន់ Facebook Page បណ្ដុះបញ្ញា International School ឬក៏ YouTube Channel សាលាបណ្ដុះបញ្ញាសូមអរគុណសូមជម្រាបលា